ឆេងឡើងតាមអំណាចនៃខ្យល់បងមួយឆៅបត់ពីសោតស្នេហ៍ដំបងជឿបេះដូងមិនដឹងថ្ងៃណាជាសង្ឃឹមលឿនពេលវេលាជួយព្យាបាលប្របួលបើចេះស្រឡាញ់លេចមិនរៀនស្មងបង្កើតរឿងដ៏ឈឺចាប់រឺជីច្បាប់នៃសេចក្តីស្នេហាយូរយូរក៏អងចិនដាគ្មានស្នេហាពិតទេបើចេះស្រឡាញ់ដូចមិនរៀនស្មោះមិនស្រណោះអនុសាធ្វើបែបណាទើបជីវ៉ាស្មោះស្នេហ៍ថ្ងៃនេះអូនស្រឡាញ់គេស្នេហ៍ដំបូងកំរត់នឹងបានជួបគ្នាណាពេលនេះវាក៏ខ្លាចជារឿងពិតក្នុងជីវិតស្នេហារបស់ខ្ញុំមែនហេតុអីទៅបើបានជាស្រឡាញ់គ្នាហើយម្តេចក៏មិនអាចស្រឡាញ់គ្នារហូតមានលេតាប្រាប់វេលាយ៉ាងទៀងទាត់រឿងជួបប្រត់មិនអាចខុសអ្វីដែលប្រងកើតឡើងស្នេហាមួយប្រៀបដូចពេលចំបើដែលចេញឡើងតាមអំណាចនៃខ្យល់បងមួយឆាបាត់ពីសោស្នេហ៍ដំបូងស្នេហ៍ដំបូងជឿពេលដូចមិនដឹងថ្ងៃណាជាសង្ឃឹមលើពេលវេលាជួយព្យាបាលប្របួលបើចេះស្រឡាញ់លេខមិនមានស្មងមកកើតឬដល់ឈឺចាប់ឬជាច្បាប់នៃសេចក្តីស្នេហា